โอเคบาดบ่บ่นสุสดายบาดไอ้ថ្ងៃនេះគឺខ្ញុំនៅនៅចុងខែ12ឬក៏ដើមខែ1គេហៅថារដូវរងាឬក៏រងាផ្កាកុលការកោសថ្ងៃនេះគឺមានអត្ថប្រយោជន៍យ៉ាងខ្លាំងចំពោះសត្វឃ្មុំហើយនិងអ្នកចិញ្ចឹមឃ្មុំពួកគេបានប្រមូលទូឃ្មុំរបស់ពួកគេពីគ្រប់តំបន់ទាំងអស់នៅក្នុងស្រុកខ្មែរមកកាន់តំបន់ចង្ការកុលអ្វីដែលពួកគេបានគឺរមងកុលហើយនិងទឹកឃ្មុំរសជាតិទឹកដមកុលគេទុកវាឲ្យចាស់ទើបគេប្រមូលផលលោកអ្នកធ្លាប់លក់នៅទឹកដមកាកោរួចមកហើយថាវាមានរសជាតិផ្អែមនិងឈ្ងុយឆ្ងាញ់ចុះបើសិនបើវាជាទឹកឃ្មុំទៅវិញលោកអ្នកសាកសម័យមើលថាតើវាមានរសជាតិបែបណាលោកអ្នកអាចឆាតមកពេកយើងខ្ញុំដើម្បីដោះស្រាយចម្ងល់ទាំងអស់នេះស្លាកសញ្ញាកាកោគឺត្រូវបានគេបិទនៅលើដបដែលមានចំណុះកន្លះលីត្រ